អង្គការសមាជិកសភាអាស៊ានព្រួយបារម្ភពីការកើនឡើងការវាយប្រហារលើសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោកម៉ៅសារ៉ាបដិសេធព័ត៌មានថាខ្លួនជាឪពុកបង្កើតរបស់ម៉ាដុកកូនប្រុសចិញ្ចឹមរបស់តារាអាន់ជេលីណាជូលីធនាគារជាតិនៅកម្ពុជាប្រពខួបលើកទី37នៃការដាក់ឲ្យដំណើរការប្រាក់រៀលឡើងវិញអគ្គនាយក SBI និង NSA ត្រៀមខ្លួនទៅឆ្លើយបំភ្លឺនៅចំពោះមុខសភាតំណាងស្ដីពីសំណុំរឿងចារកិច្ចរុស្ស៊ីអាឡម៉ង់នៅជប៉ុនសន្យាលើកកម្ពស់ការដោះដូរពាណិជ្ជកម្មសេរីទល់នឹងចរន្តអាត្មានិយម RFIអង្គការសមាជិកសភាអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រចាំនៅតំបន់អាស៊ាននៅថ្ងៃទី20មីនានេះបានចេញផ្សាយរបាយការណ៍មួយស្ដីពីការស្លាប់នៃប្រជាធិបតេយ្យការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រនិងការគំរាមកំហែងដល់ស្ថាប័នកម្ពុជាជារបាយការណ៍ចុងក្រោយដែលមានកម្រាស់ជាង50ទំព័រត្រូវបានដាក់បង្ហាញនៅទីក្រុងបាងកកប្រទេសថៃនៅថ្ងៃច័ន្ទនេះដោយព្រមានថាការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រកម្ពុជាក្នុងពេលបច្ចុប្បន្នកំពុងតែគំរាមកំហែងដល់ភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅកម្ពុជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានច្រានចោលរបាយការណ៍នេះនិងចាត់ទុកថាគ្រាន់តែជាក្រុមសភាប្រឆាំងនឹងធម្មនុញ្ញអាស៊ានវ៉ាសំណប់លំអិតព័ត៌មាននេះពីទីក្រុងបាងកកប្រទេសថៃក្រុមសមាជិកអង្គការសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានប្រមានពីការប្រឈមនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានិងការគម្រាមកំហែងពីភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅក្នុងប្រទេសនេះបើយោងតាមរបាយការណ៍កម្រាស់ជាង50ទំព័រដែលត្រូវបានចេញផ្សាយនៅក្នុងទីក្រុងបាងកកប្រទេសថៃនៅថ្ងៃទី20ខែមីនានេះលោក Charles Santiago តំណាងរាស្ត្រម៉ាឡេស៊ីនិងជាប្រធានអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានប្រមានពីភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅកម្ពុជាថាកំពុងស្ថិតនៅក្នុងការគម្រាមកំហែងខណៈដែលមានការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រគណៈបកប្រឆាំងចាប់តាំងពីពាក់កណ្ដាលឆ្នាំ2015មកនៅខែតុលាឆ្នាំ2015មានការវាយដំទៅលើអ្នកតំណាងរាស្ត្រគណៈបកប្រឆាំងលោកគង់សាភានិងលោកញយចម្រើនរួមទាំងការធ្វើទុកបុកម្នេញទៅលើសមាជិករដ្ឋសភាប្រសិទ្ធិរបស់គណៈបកប្រឆាំងការចាប់ខ្លួននិងការកាត់ទោសទៅលើអ្នកការពារសិទ្ធិមនុស្សផងដែរលោកបានលើកឡើងថាប្រសិនបើគណៈបកប្រឆាំងឈ្នះការបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមិថុនាខាងមុខនេះការគៀបសង្កត់លើផ្នែកនយោបាយនឹងកាន់តែមានការកើនឡើងនៅក្នុងសេចក្តីថ្លែងការណ៍បន្ថែមពីលើរបាយការណ៍ដែលមានចំណងជើងថាការស្លាប់នៃប្រជាធិបតេយ្យការវាយប្រហារលើអ្នកតំណាងរាស្ត្រនិងការគម្រាមកំហែងដល់ស្ថាប័នរបស់កម្ពុជានេះក៏បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាធានានូវការប្រកួតប្រជែងជាមួយគណៈបកប្រឆាំងដោយស្មើភាពគ្នាតាមរយៈសេចក្តីថ្លែងការណ៍នេះសមាជិកសភាអាស៊ាននៅក្នុងប្រទេសមួយចំនួនក៏បានប្រមានដែរថាការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងកាន់តែកើនឡើងប្រសិនបើសហគមន៍នៅក្នុងតំបន់និងអន្តរជាតិបរាជ័យក្នុងការថ្កោលទោសឬដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាប៉ុន្តែលោកសុកអេសានសមាជិកសភាគណៈបកប្រជាជនកម្ពុជានិងជាអ្នកនាំពាក្យគណៈបកកាន់អំណាចមិនបានឲ្យតម្លៃទៅលើរបាយការណ៍របស់អង្គការសមាជិកសភាអាស៊ាននេះទេសម្រាប់លោកសុកអេសានក្រុមនេះគឺជាក្រុមសមាជិកសភាប្រឆាំងដែលមិនស្របនឹងធម្មនុញ្ញអាស៊ាននោះឡើយសូមបញ្ជាក់ថាអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សគឺជាតំណាងអង្គការនីតិបញ្ញត្តិមួយដែលត្រូវបានបង្កើតឡើងកាលពីខែមិថុនាឆ្នាំ2013ដោយក្រុមសមាជិកសភាមកពីប្រទេសផ្សេងៗគ្នានៅក្នុងតំបន់អាស៊ានបេសកកម្មនៃស្ថាប័នដែលមានមូលដ្ឋាននៅប្រទេសឥណ្ឌូនេស៊ីមួយនេះគឺដើម្បីលើកកម្ពស់បញ្ហាសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយការចេញផ្សាយរបាយការណ៍ស្ដីពីកម្ពុជានៅថ្ងៃនេះគឺបានធ្វើឡើងបន្ទាប់ពីតំណាងបេសកកម្មនៃសមាជិកសភាអាស៊ានពីររូបមកពីប្រទេសម៉ាឡេស៊ីនិងហ្វីលីពីនទើបតែបានបញ្ចប់ដំណើរបេសកកម្មស្វែងរកការពិតនៅក្នុងប្រទេសកម្ពុជាកាលពីពេលថ្មីៗនេះនៅក្នុងកិច្ចប្រជុំតុមូលចិនលើកទី5ស្ដីពីការចូលរួមជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោក WTO នៅថ្ងៃច័ន្ទនេះក្រុងសៀមរាបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងពីការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនដែលមានចំណូលដល់សម្រាប់មនុស្សម្នាក់ពី$300នៅទសវត្សរ៍ឆ្នាំ90រហូតក្លាយជាប្រទេសដែលមានចំណូលដល់ប្រចាំឆ្នាំចំនួន$1070នៅឆ្នាំ2015និងកំណើនសេដ្ឋកិច្ចគិតជាមធ្យមក្នុងរង្វង់7កណ្ដកសញ្ញា 7% ចន្លោះពីឆ្នាំ1994ដល់ឆ្នាំ2014បន្ថែមពីនេះលោកហ៊ុនសែនក៏មានមោទនភាពពីកំណើនទេសចររហូតដល់5លាននាក់ការកាត់បន្ថយភាពក្រីក្រការបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ាននិងការលុបចោលនយោបាយអន្តរ
ពាណិជ្ជកម្ម Pacific TPP តាក់ទងទៅនឹងការសុំចូលជាសមាជិកអង្គការ WTO លោកហ៊ុនសែនក៏បានស្នើឲ្យអង្គការ WTO និងប្រទេសជាសមាជិកចាស់គួរមានការយោគយល់ដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចឲ្យបានក្លាយជាសមាជិកពាណិជ្ជកម្មពិភពលោកផងដែរយើងស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាការរៀបចំដោយញឹមសុផល10 ឆ្នាំក្រោយបន្ទាប់ពីការជួលយើងខ្ញុំត្រូវពិនិត្យនៅវឌ្ឍនភាពទាំងឡាយតើយើងខ្ញុំដើរទៅមុខឬដើរទៅក្រោយព្រោះបើមិនដូច្នោះយើងគ្រាន់តែចូលអង្គការពាណិជ្ជកម្មរួចហើយគឺវាជាការរួចនេះមិនមែនយ៉ាងដូចនោះទេយើងត្រូវទទួលឲ្យបានច្រើនបំផុតពីផលប្រយោជន៍នៃការចូលអង្គការពាណិជ្ជកម្មពិភពលោកនៅទីនេះខ្ញុំក៏សូមអភ័យរាយចំពោះលោកអគ្គនាយករងនៃអង្គការពាណិជ្ជកម្មពិភពលោកនិងបណ្ដាប្រទេសដែលជាសមាជិកចាស់នៃអង្គការពាណិជ្ជកម្មពិភពលោកក៏បីមានការយោគយល់និងអធិស្ឋានចំពោះប្រទេសជាសមាជិកដែលប្រទេសអភិវឌ្ឍតិចតួចដែលកំពុងសុំចូលអង្គការពាណិជ្ជកម្មពិភពលោកកម្ពុជាមានបទពិសោធន៍រួចស្រេចទៅហើយកាលពីពេលមុនមានប្រទេសមួយចំនួនមិនតាន់ជឿជាក់លើសមត្ថភាពពិតប្រាកដរបស់កម្ពុជាទេប៉ុន្តែបន្ទាប់ពីកម្ពុជាបានចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកកម្ពុជាបានបង្ហាញតួនាទីហើយការរីកចម្រើននៅក្នុងប្រទេសផ្សារភ្ជាប់ខ្លួនជាមួយនឹងសមាហរណកម្មខាងក្រៅដែលអាដាមអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៃសាធារណរដ្ឋប្រជាមានិតចិនបានលើកឡើងអំបញ្ញទំហំពាណិជ្ជកម្មដែលយើងខ្ញុំនាំចេញបច្ចុប្បន្ននេះគឺមានទំហំធំបើប្រៀបធៀបទៅនឹងរយៈពេលដែលមិនតាន់ចូលឥឡូវពេលនេះយើងខ្ញុំកំពុងអនុវត្តនៅនយោបាយបែរមុខទៅខាងក្រៅរក្សាទីផ្សារចាស់និងស្វែងរកទីផ្សារថ្មីបន្ថែមលើនោះកម្ពុជាទទួលបាននៅកិត្តិយសធ្វើជាអ្នកសម្របសម្រួលនៃបណ្ដាប្រទេសដែលមានការអភិវឌ្ឍតិចតួចពេញមួយថ្ងៃនេះមានដំណឹងលេចលឺក៏ក្រៅបណ្ដាញសង្គម Facebook ថាលោកម៉ោនសារ៉ាតត្រូវបានគេយល់ថាជាឪពុកបង្កើតរបស់ម៉ាឌុកកូនប្រុសចិញ្ចឹមរបស់តារា Hollywood Angelina Jolie លោកម៉ោនសារ៉ាតបានយល់ព្រមឆ្លើយសំណួររបស់វិទ្យុបារាំងដោយបដិសេធព័ត៌មានថាខ្លួនជាឪពុកបង្កើតរបស់ម៉ាឌុកគឺថាលោកគ្មានជាប់សាច់ឈាមអ្វីនឹងគ្នានោះទេហើយលោកថែមទាំងច្រានចោលព័ត៌មានចចាមអារាមថាលោកចង់ប្តឹងទារ$1000ពីលោកស្រី Julie ថែមទៀតផងសូមស្ដាប់ហេងរំលោកម៉ោនសារ៉ាតគឺជាអតីតប្រធានអង្គការទស្សនៈខ្មែរដើម្បីអភិវឌ្ឍបានយល់ព្រមបកស្រាយបំភ្លឺប្រាប់បច្ចុប្បន្នRFIថារូបលោកគ្មានជាប់សាច់ឈាមអ្វីជាមួយ Maddox កូនប្រុសចិញ្ចឹមរបស់លោកស្រី Angelina Jolie នោះទេហើយលោកក៏គ្មានបានមានចេតនាអ្វីចង់ប្តឹងទាមទារលុយពីលោកស្រី Jolie រហូតទៅដល់$1000នោះដែរទាំងនេះគឺសុទ្ធតែជាព័ត៌មានចចាមអារាមនិងប្រឌិតតែប៉ុណ្ណោះចំពោះរូបលោកវាជាការគួរឲ្យអស់សំណើចខ្លាំងណាស់ដែលឮថាលោកចង់ប្តឹងទាមទារសំណង$1000នោះលោកម៉ោនសារ៉ាតបានគូបញ្ជាក់ទៀតថាសូម្បីតែគេងយល់សពក៏លោកមិនដែលគិតឃើញរឿងដ៏គ្មានប្រយោជន៍អញ្ចឹងដែរលោកពិតជាហួសចិត្តនៅពេលដែលឮសារព័ត៌មានចុះផ្សាយដោយគ្មានមូលដ្ឋានបែបនេះគូបញ្ជាក់ថារឿងដ៏ចម្រូងចម្រាសនេះបានបែកធ្លាយតាមរយៈសារព័ត៌មានបរទេសមួយឈ្មោះថា The Sun ដែលបានសរសេរជាភាសាអង់គ្លេសចេញផ្សាយកាលពីថ្ងៃអាទិត្យថាលោកម៉ោនសារ៉ាតមានសិទ្ធិស្របច្បាប់នៅក្នុងការគ្រប់គ្រងលើ Maddox ដែលជាកូនប្រុសចិញ្ចឹមច្បងរបស់លោកស្រី Angelina Jolie នៅក្នុងបទសម្ភាសន៍ជាមួយ The Sun លោកម៉ោនសារ៉ាតបានបង្ហាញនៅសំណុំឯកសារស្មុំកូននៅតុលាការខេត្តបាត់ដំបងកាលពីខែសីហាឆ្នាំ2003ដែលអះអាងថាតុលាការបានទទួលស្គាល់រូបលោកថាជាឪពុកបង្កើតរបស់ Maddox កុមារ Maddox សពថ្ងៃមានអាយុ15ឆ្នាំត្រូវបានលោកស្រី Angelina Jolie យកទៅចិញ្ចឹមកាលពីឆ្នាំ2001ដែលនៅពេលនោះគេនៅជាទារកម្នាក់នៅឡើយរូបគេមានឈ្មោះដើមថារតវិបុលនេះបើតាមកាសែត The Sun ក៏ប៉ុន្តែនៅក្នុងបទសម្ភាសន៍តាមរយៈទូរស័ព្ទជាមួយវិទ្យុបារាំង RFI លោកម៉ោនសារ៉ាតដែលមានឈ្មោះនិងរូបថតដូចនៅក្នុងកាសែត The Sun បានចុះផ្សាយនោះដែរបានបដិសេធទាត់ចោលព័ត៌មានដែលបានបែកធ្លាយទាំងឡាយហើយថែមទាំងបដិសេធថាលោកគ្មានបានផ្ដល់បទសម្ភាសន៍ជាមួយកាសែត The Sun អ្វីនោះទេលោកឆ្ងល់ថាកាសែត The Sun នេះបានប្រភពដូច្នេះមកពីណាទោះបីជាយ៉ាងនេះក្តីលោកម៉ោនសារ៉ាតបានប្រាប់បច្ចុប្បន្ន RFI ថាលោកនឹងមិនប្តឹងកាសែត The Sun នេះទេព្រោះមិនដឹងផ្អែកទៅលើច្បាប់អ្វីជាមូលដ្ឋាននោះឡើយឬក៏មិនមានវិធីប្តឹងទៅតាមផ្លូវណានិងតាមរយៈអ្វីនោះទេចំពោះរូបលោកនៅពេលនេះ
គឺគ្មានអ្វីក្រៅពីរងចាំឲ្យព័ត៌មានវាស្ងប់ស្ងាត់បាត់ទៅវិញតែប៉ុណ្ណោះដោយឡែកចំពោះការប៉ះពាល់ទៅដល់កិត្តិយសរបស់តារា Hollywood ដ៏ល្បាញល្បីលោកស្រី Angelina Jolie នោះវិញគឺលោកទុកឲ្យសាធារណជនប្រឈមមុខផ្ទាល់ចំពោះលោកស្រីទៅចោះជាមួយគ្នានឹងការលេចធ្លាយដំណឹងយ៉ាងដូចនេះរួមទាំងការបកស្រាយបំភ្លឺរបស់លោកម៉ោងសារ៉ាត់ទៀតនោះគឺគេនៅមិនទាន់ឃើញមានប្រតិកម្មយ៉ាងណាមួយនៅឡើយទេពីសំណាក់លោកស្រី Angelina Jolie សូមជម្រាបថាតាមរយៈបទសម្ភាសន៍ជាមួយនឹងវិទ្យុបារាំង AFE លោកម៉ៅសារ៉ាត់ដែលអះអាងថាលោកមិនមែនជាឪពុករបស់ម៉ាដុកយើងនឹងវិលមកលម្អិតនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃជាបន្តទៀតដោយឡែកនៅថ្ងៃច័ន្ទនេះគឺជាខួបលើកទី37នៃការដាក់ឲ្យដំណើរការប្រាក់រៀលឡើងវិញក្នុងឱកាសនេះធនាគារជាតិនៃកម្ពុជាបានប្រកាសទទួលយកលុយរៀលដែលចាស់ទូកនិងរហែកដើម្បីដូរយកក្រដាសប្រាក់ថ្មីជំនួសវិញការប្រកាសទទួលនេះគឺចាប់ផ្ដើមពីថ្ងៃទី20ខែមីនាតទៅនៅគ្រប់សាខាធនាគារជាតិទូទាំងរាជធានីខេត្តលើកលែងតែទីស្នាក់ការកណ្ដាលបើតាមធនាគារជាតិការទទួលប្តូរប្រាក់ចាស់យកថ្មីគឺជាការចូលរួមនិងលើកទឹកចិត្តនៅក្នុងការប្រើប្រាស់ប្រាក់រៀលផងដែរយើងផ្ដើមព័ត៌មានអន្តរជាតិចេញពីសហរដ្ឋអាមេរិកសភាអ្នកតំណាងអាមេរិកនឹងបើកការសួរដេញដោលជាលើកដំបូងនៅថ្ងៃច័ន្ទនេះស្ដីពីសំណុំរឿងចារកិច្ចរុស្ស៊ីដែលត្រូវបានគេសង្ស័យថាបានលូកដៃចូលទៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកាកន្លងទៅព្រមទាំងការចោទប្រកាន់របស់លោកដូណាល់ត្រាំដែលថាលោកអូបាម៉ាបានបញ្ជាឲ្យគេលបស្ដាប់ទូរស័ព្ទរបស់ខ្លួនអគ្គនាយក SBI និងអគ្គនាយកទីភ្នាក់ងារសន្តិសុខជាតិអាមេរិកនឹងត្រូវឆ្លើយសំណួរជាលើកទី1បន្ទាប់ពីរឿងរ៉ាវទាំងអស់បានផ្ទុះឡើងយើងស្ដាប់មកពិសេសជូនព័ត៌មាននេះនេះជាលើកទី1ហើយដែលលោក James Comey អគ្គនាយក FBI និងលោក Mike Roger អគ្គនាយកទីភ្នាក់ងារសន្តិសុខជាតិហៅកាត់ថា NSA នឹងត្រូវចូលទៅឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការស៊ើបការសម្ងាត់នៃសភាតំណាងស្ដីពីសំណុំរឿងពាក់ព័ន្ធនឹងរុស្ស៊ីសវនកម្មសួរដេញដោលនឹងត្រូវធ្វើជាសាធារណៈដែលនេះគឺជាការទាមទាររបស់សមាជិកសភាជាច្រើនអ្នកដើម្បីជំរះរាល់មន្ទិលសង្ស័យអ្នកនាំពាក្យគណៈកម្មការស៊ើបការសម្ងាត់នៃសភាតំណាងបានបញ្ជាក់ថាគេរំពឹងថាលោកទាំងពីរអ្នកខាងលើនឹងផ្ដល់ព័ត៌មានលម្អិតស្ដីអំពីសកម្មភាពលួចលាក់របស់រុស្ស៊ីកាលពីកំឡុងពេលឃោសនាបោះឆ្នោតនៅឆ្នាំ2016ស្ដីអំពីវិធានការឆ្លើយតបរបស់រដ្ឋាភិបាលអាមេរិកស្ដីពីរបាយការណ៍សន្និដ្ឋានលម្អិតដែលធ្វើកាលពីថ្ងៃទី6មករានិងចុងក្រោយគឺតាក់ទិនទៅនឹងការចោទប្រកាន់របស់លោកដូណាល់ត្រាំកាលពីពេលថ្មីនេះថាលោកអូបាម៉ាបានបញ្ជាឲ្យគេលបស្ដាប់ទូរស័ព្ទខ្លួននិងក្រុមការងារខ្លួនតែយ៉ាងណាគេជឿថាលោកនាយក FBI និង NSA អាចប្រហែលជាមិនអាចនិយាយអ្វីបានច្រើនទេដោយសារតែផ្នែកខ្លះនៃសំណុំរឿងនេះត្រូវចាត់ទុកជាកិច្ចការសម្ងាត់របស់រដ្ឋយ៉ាងណាមិញសមាជិកសភាតំណាងមិនថាមកពីគណៈបកប្រជាធិបតេយ្យឬសាធារណរដ្ឋទេបានរិះគន់ស្ថាប័នទាំងពីរនេះថាមិនបានផ្ដល់ព័ត៌មានឬក៏ទិន្នន័យឲ្យបានច្បាស់លាស់ទាក់ទិនទៅនឹងចារកិច្ចរុស្ស៊ីដោយឡែកចំពោះការចោទប្រកាន់របស់លោកដូណាល់ត្រាំដែលថាលោកអូបាម៉ាបានបញ្ជាឲ្យគេលបស្ដាប់ទូរស័ព្ទគាត់កាលពីកំឡុងពេលឃោសនាបោះឆ្នោតនោះមានសមាជិកសភាជាច្រើនដែលអ្នកខ្លះមកពីគណៈបកសាធារណរដ្ឋយល់ឃើញថាវាជាការចោទប្រកាន់ដែលគ្មានភស្តុតាងនិងដោយប្រឌិតទាំងស្រុងតាមរយៈសវនកម្មសួរដេញដោលជាលើកទី1នៅពេលនេះហើយនឹងលើកទី2នៅថ្ងៃទី28មីនាខាងមុខគេសង្ឃឹមថាការពិតប្រាកដជាលាតត្រដាងហើយលោកដូណាល់ត្រាំត្រូវតែសុំទោសលោកអូបាម៉ាជាសាធារណៈចំពោះពាក្យចោទប្រកាន់បំភ្លើសការពិតរបស់ខ្លួនសូមរំលឹកថាមន្ត្រីរដ្ឋាភិបាលលោកត្រាំជាច្រើនអ្នកត្រូវបានព័ត៌មានបែកធ្លាយបង្ហាញថាមានជាប់ពាក់ព័ន្ធទំនាក់ទំនងជាមួយនឹងភ្នាក់ងាររបស់រុស្ស៊ីយ៉ាងណាមិញសមាជិកសភាតំណាងនៅព្រឹទ្ធសភាអាមេរិកបានគម្រាមថានឹងពន្យាការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដល់រដ្ឋាភិបាលលោកត្រាំបើសិនជាការពិតទាក់ទិនទៅនឹងរឿងអាស្រូវទាំងនេះនៅមិនទាន់ដឹងច្បាស់ទេនោះថ្ងៃទី20មីនាគឺជាទិវាអន្តរជាតិ Francophonie ឬទិវាអន្តរជាតិនៃក្រមប្រទេសនិយាយភាសាបារាំងក្រមប្រទេសប្រើប្រាស់ភាសាបារាំងបានក្លាយជាអង្គការដ៏ធំមួយថ្នាក់ពិភពលោកដែលមានលក្ខន្តិកៈទទួលស្គាល់ជាអន្តរជាតិទម្រាំសម្រាប់បានការប្រមូលផ្ដុំបង្កើតជាសហគមន៍ក្រមប្រទេសនិយាយភាសាបារាំងមួយនេះអង្គការបានចំណាយពេលវេលាអស់ជាច្រើនទសវត្សរ៍ពលគឺត្រូវរងចាំរហូតដល់ការបិទបញ្ចប់របបអាណានិគមសម្ដេចនរោត្តមសីហនុក៏ជាអិសរាជជនស្ថាបនិកម្នាក់នៅក្នុងការបង្កើតអង្គការនេះដែរតើអង្គការអន្តរជាតិនៃក្រមប្រទេសនិយាយភាសាបារាំងឬហៅកាត់ឲ្យខ្លីថា La Francophonie មានប្រវត្តិកាត់យ៉ាងណាយើងនឹងវិលមកស្ដាប់ការពន្យល់លម្អិតរបស់អ៊ីវសុកមីងនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀត
លោកស្រីអង្គឡាម៉ាកែលប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់និងលោកស៊ីនស៊ូអាបេនាយករដ្ឋមន្ត្រីជប៉ុនបានជួបពិភាក្សាគ្នានៅប្រទេសអាល្លឺម៉ង់កាលពីល្ងាចថ្ងៃអាទិត្យម្សិលមិញថ្នាក់ដឹកនាំទាំងពីរបានសន្យាជំរុញលើកកម្ពស់ការដោះដូរពាណិជ្ជកម្មសេរីឲ្យមានសមធម៌និងប្រឆាំងដាច់ខាតនឹងចរន្តពាណិជ្ជកម្មបែបបត់ទ្វារអាត្មានិយមបើទោះបីជាថ្នាក់ដឹកនាំប្រទេសទាំងពីរមិនបានលើកឡើងឲ្យចំក៏គេអាចស្មានដឹងដែរថាគឺចង់សម្ដៅទៅដល់លោកដូណាល់ត្រាំដែលបានប្រកាសថានឹងដាក់រនាំងពាណិជ្ជកម្មប្រឆាំងនឹងផលិតផលនាំចូលពីបរទេសបន្ទាប់ពីជួបលោកស្រីម៉ាកែលនាយករដ្ឋមន្ត្រីជប៉ុនបានអញ្ជើញពិសាបាយជាមួយលោកប្រធានាធិបតីបារាំងនៅល្ងាចនេះនាទីក្រុងប៉ារីមកពិសេសជូនព័ត៌មានជាថ្មីឆ្លៀតឱកាសដែលជប៉ុនជាប្រទេសកិត្តិយសនៃពិព័រណ៍ High Tech ប្រចាំឆ្នាំនៅទីក្រុង Hanover ប្រទេសអាល្លឺម៉ង់លោកនាយករដ្ឋមន្ត្រីជប៉ុនបានឆ្លៀតជួបពិភាក្សាជាមួយនឹងលោកស្រី Angela Merkel ដែលទើបត្រឡប់មកពីសហរដ្ឋអាមេរិកមេដឹកនាំប្រទេសទាំងពីរជប៉ុននិងអាល្លឺម៉ង់បានលើកឡើងជាអាតស្ដីពីការជំរុញលើកកម្ពស់ការដោះដូរពាណិជ្ជកម្មសេរីលោកស្រី Angela Merkel បានថ្លែងថាយើងចង់បានទីផ្សារដែលមានលក្ខណៈសេរីនិងបើកចំហយើងចង់បានណាស់នៅការដោះដូរពាណិជ្ជកម្មដែលមានសមធម៌ស្មើភាពគ្នាតែយើងមិនចង់បានដាច់ខាតនៅការដាក់រនាំងការពារប្រយោជន៍តែរៀងៗខ្លួនលោកស្រី Merkel បានបន្តថាអ្វីដែលអាល្លឺម៉ង់ចង់បានគឺភ្ជាប់ក្រុមហ៊ុនអាល្លឺម៉ង់ទៅនឹងក្រុមហ៊ុនតាមប្រទេសដទៃដើម្បីស្ថាបនាចំណងសហការដែលមានលក្ខណៈយុត្តិធម៌និងស្មើភាពគ្នាលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ក៏បានឆ្លៀតលើកឡើងផងដែរអំពីគម្រោងចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងសហភាពអឺរ៉ុបនិងជប៉ុនដែលនឹងអាចត្រូវធ្វើនៅក្នុងឆ្នាំ2017នេះសម្រាប់លោកស្រី Merkel វាជារឿងមួយល្អណាស់ដែលជប៉ុននិងសហភាពអឺរ៉ុបមិនឆ្លោះប្រកែកគ្នាហើយមានការយល់ឃើញដូចគ្នាទៅលើសារៈសំខាន់និងផលប្រយោជន៍នៃការបើកចំហទ្វារទទួលយកការដោះដូរពាណិជ្ជកម្មដោយសេរីទៅវិញទៅមកលោកស៊ិនតូអាបេវិញបានឆ្លើយតបថាជប៉ុនសន្យានៅក្បែរអាល្លឺម៉ង់ជានិច្ចក្នុងការផ្ដល់សន្ទុះដល់ការដោះដូរពាណិជ្ជកម្មសេរីតែត្រូវកំណត់គោលការណ៍ឲ្យបានច្បាស់លាស់ដើម្បីទប់ស្កាត់រាល់ចរន្តអាត្មានិយមនិងជៀសវាងការប្រមូលផ្ដុំផលចំណេញនិងធនធានឲ្យនៅតែក្នុងកណ្ដាប់ដៃរបស់ក្រុមហ៊ុនឬក៏មនុស្សមួយក្តាប់តូចគូកត់សម្គាល់ថាការប្រកាសរួមគ្នារបស់ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់និងជប៉ុននេះពេលនេះគឺជាការបន្លឺរិះគន់ដោយមិនបញ្ចេញឈ្មោះទៅលើអ្វីដែលលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកតែងតែស្រ័យក្តែងកន្លងមកលោកត្រាំមានទស្សនវិស័យផ្ទុយស្រឡះអំពីគោលការណ៍ដោះដូរពាណិជ្ជកម្មសេរីកម្មវិធីនយោបាយរបស់លោកត្រាំគឺធ្វើយ៉ាងណាបិទទ្វារដាក់រនាំងដាក់ពិន័យទៅលើក្រុមហ៊ុនឬក៏ផលិតផលរបស់ប្រទេសផ្សេងជានេះទៅទៀតរដ្ឋាភិបាលលោកដូណាល់ត្រាំបានទាមទារមិនឲ្យកិច្ចប្រជុំប្រទេសសេដ្ឋកិច្ចមកមុខទាំង20ធ្វើសេចក្តីថ្លែងការណ៍រួមស្តីពីការប្រយុទ្ធប្រឆាំងនឹងចរន្តពាណិជ្ជកម្មបែបបិទទ្វារនិងអាត្មានិយមនោះទៀតផងវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកនាងកំពុងស្ដាប់វិទ្យុបារាំង RFI ជាបន្តលោកអ្នកនឹងបានស្ដាប់ដំណងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយឡាសំណប់ថ្ងៃនេះសំណប់បានជួបសម្ភាសជាមួយនឹងលោកម៉ៅសារ៉ាត់ដែលចេញមុខអះអាងថាលោកមិនមែនជាឪពុករបស់ម៉ាដុកហើយក៏មិនបានប្តឹងទាមទារសិទ្ធិជាឪពុកដែរក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃគេសុកមិញនឹងមានបទអន្តរាគមន៍តាក់ទងទៅនឹង La Francophonie ទិវាអន្តរជាតិនៃក្រមប្រទេសនិយាយភាសាបារាំងជាអ្វីបន្ទាប់មកលោកអ្នកនឹងបានស្ដាប់នាទីបទយការៀបចំជូនដោយអំណវិនរាយការណ៍នៅឃុំរស្មីសាមគ្គីខេត្តកំពង់ស្ពឺបើចង់ការកូនត្រូវសង់បង្គំជាមុននៅចុងបញ្ចប់នៃកម្មវិធីគឺជានាទីភូមិសាស្ត្រនយោបាយរបស់ Zong Tong Sotan ដែលនិយាយអំពីមហិច្ឆតានយោបាយការឡើងជាលំដាប់របស់ជប៉ុនភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅរាត្រីនេះគឺលោកម៉ៅសារ៉ាត់អតីតប្រធានអង្គការទស្សនៈខ្មែរដើម្បីអភិវឌ្ឍឆ្លើយតបទៅនឹងព្រឹត្តិការណ៍របស់មហាជនជុំវិញអនាគតរបស់ម៉ាដុកដែលជាកូនប្រុសចិញ្ចឹមច្បងរបស់លោកស្រី Angelina Jolie តារាភាពយន្ត Hollywood ដ៏ល្បីល្បាញលោកម៉ៅសារ៉ាត់បានឆ្លើយបដិសេធថាលោកមិនមែនជាឪពុកបង្កើតរបស់ម៉ាដុកនោះទេជាមួយគ្នានេះដែរលោកសារ៉ាត់ក៏បានបដិសេធមិនបានផ្ដល់បទសម្ភាសន៍ដល់កាសែតអង់គ្លេសឈ្មោះ The Sun ពីបញ្ហាប្តឹងទាមទារសុំសិទ្ធិគ្រប់គ្រងលើម៉ាដុកវិញនោះដែរសូមបញ្ជាក់ថាលោកម៉ៅសារ៉ាត់ក្រៅតែជាអតីតប្រធានអង្គការទស្សនៈខ្មែរដើម្បីអភិវឌ្ឍលោកក៏ជាប្រធានក្រុមប្រតិបត្តិរបស់គណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យផងដែរខាងក្រោមនេះជាប្រតិកម្មរបស់លោកម៉ៅសារ៉ាត់ឆ្លើយតបទៅនឹងសំណួររបស់វ៉ាសំណងខ្ញុំសូមជម្រាបសួរបាទសូមជម្រាបសួរ
បាទខ្ញុំសូមអរគុណលោកដែលបានយល់ព្រមភ្ជាប់ខ្សែទូរស័ព្ទដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះលោកម៉ោងសារ៉ាត់ដូចដែលលោកនិងសាធារណជនមួយចំនួនជាពិសេសអ្នកលេងបណ្ដាញសង្គម Facebook បានដឹងកំពុងតែប្រតិកម្មមួយចំនួនតាក់ទងទៅនឹងព័ត៌មានចុងក្រោយថាលោកបានចេញមុខមកអះអាងដោយផ្ដល់បទសម្ភាសន៍ទៅដល់សារព័ត៌មាន The Sun ដែលជាសារព័ត៌មានរបស់អង់គ្លេសអំពីភាពជាឪពុករបស់ Murdoch ដែលជាកូនចិញ្ចឹមរបស់លោកស្រី Angelina Jolie ដែលជាតារា Hollywood ដ៏ល្បីល្បាញនោះហើយបន្ទាប់ពីការចេញមកអះអាងថាជាឪពុកហើយលោកបានទាមទារក្នុងការប្តឹងផ្តល់ទាមទារប្រាក់$1000ហើយនឹងភាពជាសិទ្ធិនៅគ្រប់គ្រងទៅលើកូននេះផងដូច្នេះថាលោកមានប្រតិកម្មយ៉ាងណាចំពោះព័ត៌មានទាំងអស់នេះបាទខ្ញុំជាប្រធានសូមអរគុណដែលវិទ្យុ RFA បានផ្តល់ឱកាសខ្ញុំបានមកបំភ្លឺសាធារណជនទាក់ទងនឹងបញ្ហាជាពិសេសគឺប្រធានបទដែលយុវជនហើយនិងបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងជាប្រកាសថ្ងៃនេះការទៅខ្ញុំខ្លួនឯងជាដែលមានការព្យាបាលខ្លាំងក្រោយពីខ្ញុំបានឃើញការប្រកាសចេញខ្លួនគ្នាពីកសែតអន្តរជាតិមួយចំនួនហើយទោះជាយ៉ាងណាក៏ដោយខ្ញុំក៏មិនបានចាប់អារម្មណ៍ហើយពិចារណាទៅដល់ខ្លឹមសារនៃអត្ថបទដែលកសែតនឹងចាត់ផ្សាយដែរតែក្រោយមកបានខ្ញុំពិនិត្យមើលម្ដងទៀតថាវាមានតាក់ទងទៅនឹងរឿងរបស់ខ្ញុំទាមទារសិក្សាច្បាប់ឬក៏ទាមទារយកកូនយកអីមកវិញជាតាមតាម comment នៅក្នុង page Facebook ជាច្រើនបាទការប្រតិខ្ញុំព្យាបាលហើយខ្ញុំអស់សម្រាប់ខ្លួនឯងនៅពេលដែលខ្ញុំឃើញអត្ថបទនឹងចេញមកពីព្រោះវាអត់មានតាក់ទងអីណាការលើកឡើងឬក៏ការបញ្ចេញទស្សនៈនៅលើទំព័រ Facebook ជាផ្សេងនៅសារព័ត៌មានទាំងអស់ខ្ញុំដូចជាអត់បានដឹងរឿងហើយខ្ញុំក៏ដំបូងខ្ញុំមិនគិតថាខ្ញុំត្រូវឆ្លើយតបទៅសាធារណជនដើម្បីបកស្រាយអំពីបញ្ហានេះទេក៏ប៉ុន្តែមានមជ្ឈដ្ឋានជាច្រើនដែលជំរុញឲ្យខ្ញុំថាត្រូវតែបកស្រាយពីព្រោះរឿងនេះវាតទៅនឹងគេឈ្មោះតែនឹងកិត្តិយសរបស់ខ្ញុំផ្ទាល់ផងហើយវាជារឿងដែលប៉ះពាល់ដល់ការងាររបស់ខ្ញុំដែលខ្ញុំកំពុងបំពេញនឹងផងបាទជារួមមកថាតើលោកពិតជាឪពុករបស់ Murdoch ជាឪពុកបង្កើតហើយបានទៅទាមទារសិទ្ធិភាពជាអ្នកគ្រប់គ្រងទៅលើកូនរបស់លោក Murdoch នេះឡើងវិញឬក៏ការចេញមុខមកផ្ដល់បទសម្ភាសន៍របស់លោកទៅដល់កាសែត The Sun នេះក្នុងគោលដៅអ្វីផ្សេងវិញបាទខ្ញុំបានជម្រាបហើយនឹងខ្ញុំបាន post នៅក្នុង wall របស់ account របស់ខ្ញុំដែរថាខ្ញុំមិនមានតទៅនឹងប្រធានបទដែលគេកំពុងតែបញ្ចេញព័ត៌មាននឹងមកទេខ្ញុំក៏មិនមែនជាឪពុករបស់ Murdoch ដែរហើយខ្ញុំក៏មិនបានប្តឹងទាមទារភាពស្របច្បាប់អីដែរហើយខ្ញុំក៏អត់បានដឹងថាតើ The Sun តែជាកាសែតអន្តរជាតិនឹងគេបានព័ត៌មានពីណាយកមកចាប់ផ្សាយឲ្យតទៅទៅនឹងបញ្ហានេះចឹងខ្ញុំកំពុងតែឆ្ងល់ដែរហើយតើរឿងទាំងអស់នេះវាតទៅគ្នាយ៉ាងណាពីព្រោះខ្ញុំកំពុងតែរកមូលដ្ឋានដើមថាតើវាមានប្រយោជន៍អ្វីដែលយករឿងទាំងអស់នេះយកមកផ្សាយឡើងវិញហើយវាតទៅគ្នាយ៉ាងណាជាមួយនឹងជីវភាពសកម្មរស់នៅរបស់ខ្ញុំកំពុងតែឆ្ងល់ណាស់ហើយខ្ញុំក៏បានទទួលនៅក្នុងបណ្ដាញ Facebook សូមថាសូមឲ្យសាធារណជនឬក៏មិត្តអ្នករិះគន់មេត្តារិះគន់ចំណាដែលមានមូលដ្ឋានព័ត៌មានគ្រប់គ្រាន់ជៀសវាងកុំឲ្យប៉ះពាល់ដល់ជីវិតឯកជនជាពិសេសខ្ញុំមិនចង់ឲ្យមានរឿងតែទៅដល់ពេកឈ្មោះរបស់អានជីទេពីព្រោះខ្ញុំក៏ធ្លាប់ជាមិត្តរបស់អានជីណាចូលនេះដែរដូច្នេះខ្ញុំមើលទៅលើប្រធានបទនឹងខ្ញុំដូចជាឆ្លងថាហើយបានជាវាមានរឿងហើយបានមានការឡើងសម្រាប់ខ្ញុំវិញអញ្ចឹងមានន័យថាកាសែត The Sun ដែលជាកាសែតដ៏ល្បីល្បាញរបស់អង់គ្លេសនេះចុះផ្សាយខុសឬក៏លោកផ្ដល់បទសម្ភាសន៍ខុសបាទខ្ញុំមិនបានផ្ដល់បទសម្ភាសន៍ណាមួយទៅ The Sun ទាក់ទងនឹងបញ្ហានេះទេហើយ The Sun ក៏មិនដឹងជាបានប្រព័ន្ធមានមកពីណាដែរដែលយកមកផ្សាយទាក់ទងនឹងបញ្ហានេះហើយមានមិត្តមួយចំនួនក៏គេថាហេតុអីបានជាខ្ញុំមិនប្តឹងតវ៉ាចំពោះអ្នកផ្សាយព័ត៌មានតែផ្ដល់ព័ត៌មានឬក៏ផ្សព្វផ្សាយព័ត៌មានមិនពិតហើយខ្ញុំក៏ដឹងថាខ្ញុំនៅត្រង់ណាពីព្រោះខ្ញុំគ្រាន់តែជាសមាជិកធម្មតាទេហើយគេជាកាសែតអន្តរជាតិហើយជាពិសេសតទៅជាមួយនឹងតារាល្បីខ្នាតពិភពលោកអញ្ចឹងខ្ញុំមិនគួរនឹងកើតដល់ចំណុចថាត្រូវប្រឹងតបតពីដូច្នេះខ្ញុំមានតែនៅស្ងៀមដើម្បីឲ្យរឿងនេះស្កប់ទៅវិញទៅហើយខ្ញុំក៏មិនដឹងថាមានមូលដ្ឋានណាដើម្បី
ទៅរកផ្លូវច្បាប់ដើម្បីឲ្យគេជួយធ្វើការទៀមទាឲ្យគេបំភ្លឺលើសាច់រឿងទាំងឡាយដែលគេបានចាត់ផ្សាយនៅដូច្នេះខ្ញុំបានត្រឹមតែបញ្ចាំមើលថាតើរឿងនេះវានឹងស្ងាត់ទៅវិញទៅណាអញ្ចឹងខ្ញុំសប្តាហ៍នៅពេលដែលឃើញរឿងនឹងកើតឡើងដោយខ្ញុំខ្លួនឯងក៏មិនចង់បានចង់ផងហើយប្រិយមិត្តនៅក្នុង Facebook ក៏បើយើងតាម comment ក៏ជេរខ្ញុំខ្លួនដែរតែប៉ុន្តែខ្ញុំគិតថាដោយសារគ្នាមិនមានមូលដ្ឋាននៃព័ត៌មានខ្ញុំបានដឹងរឿងហើយសមនឹងខ្ញុំបានចេញមកបកស្រាយផងអានឹងទីរិះគន់ខ្ញុំខ្លួនដែរតែប៉ុន្តែត្រឡប់មកវិញវាជាឱកាសល្អណាស់ដែលទីបានផ្ដល់ឱកាសឲ្យខ្ញុំបានចេញមកបំភ្លឺនៅពេលនេះហើយក៏មិនចង់ជម្រាបថាខ្ញុំថារឿងតែកងតែនៅ10នេះខ្ញុំមិនបានលើកឡើងមកធ្វើជាប្រធានបទដើម្បីពីដើម្បីបដិសោអីទេហើយតាមសេចក្តីដែលចាត់ផ្សាយនៅតាមកសែតហ្នឹងហាក់ដូចជាថាខ្ញុំបានដាក់ពីមិនដឹងដើម្បីទាមទារសិទ្ធិច្បាប់អីទេតែដូច្នេះយើងទាំងអស់គ្នាគួរតែយល់ថាតើខ្ញុំបានដាក់ពីមិនដឹងពីកាលណាក្នុងករណីអីក៏នឹងទាមទារនឹងនៅតុលាការមួយណាពីកាលណាជួយប្រាប់ខ្ញុំផងពីព្រោះមូលហេតុនៅមូលដ្ឋានទាំងអស់វាអត់មានយើងទាំងអស់គ្នានាំគ្នាធ្វើការសន្និដ្ឋានហើយបញ្ចប់ខ្ញុំមកខ្ញុំអត់ឲ្យគេឈ្មោះទាំងសោកស្ដាយដែរខ្ញុំសោកស្ដាយមែនទែនបាទអញ្ចឹងមានន័យថាឡើលោកមហិញសារ៉ាត់គឺជាអ្វីទៅនឹងលោកស្រី Angelina Jolie ហើយនឹងម៉ាដុកបាទបើយើងនិយាយអំពីអតីតកាលកាលពីខ្ញុំនៅធ្វើការជាប្រធានអង្គការហ្នឹងហើយ Jolie ក៏ជា donor របស់អង្គការយើងខ្ញុំបានដឹងថា Jolie ហ្នឹងគាត់បានសុំក្មេងដើម្បីយកទៅចិញ្ចឹមអានឹងខ្ញុំដឹងរឿងហ្នឹងក៏ប៉ុន្តែមិនជាជំរឿទេគ្រាន់តែថាដឹងរឿងថា Jolie បានសុំក្មេងក៏ប៉ុន្តែកាលនោះខ្ញុំមានដោយសារមានលក្ខណៈចិត្តស្និទ្ធក្នុងនាមម្ចាស់មូលនិធិជាមួយនឹងខ្ញុំជាអង្គការដៃគូនឹងខ្ញុំនិយាយគ្នាលេងអញ្ចឹងមេធាវីរបស់គាត់ក៏ពឹងពាក់ឲ្យខ្ញុំនឹងជួយធ្វើជាអ្នកធានាដើម្បីបដូរឈ្មោះមកដល់ពីដើមមកដល់នឹងឈ្មោះ Wibol ជាone ក៏ប៉ុន្តែក្រោយមកគេចង់ដូរឈ្មោះទៅជា Madam Jolie ហើយជាដើមនឹងកាលនោះមិន Jolie Pitt ទេ Madam Jolie Sultan ដែលតែដើមរបស់គាត់ណាកាលពីសម័យនោះខ្ញុំធ្លាប់និយាយថាជាអ្នករៀបចំឯកសារបដូរឈ្មោះមកដល់ឲ្យទៅឈ្មោះជីវ័នឲ្យទៅឈ្មោះមកដល់អានឹងពីកាលហ្នឹងតែប៉ុណ្្នឹងទេហើយដូចជាអត់មានរឿងអីតាក់ទងដល់ថាខ្ញុំឪពុកខ្ញុំអីណាហ្នឹងណាប៉ុន្តែដល់ពេលលើឯកសារលើព័ត៌មានចេញមកចឹងទៅថាខ្ញុំទាមទារគ្រប់គ្រងមកដល់ខ្ញុំមានជាឪពុកអីហ្នឹងគឺវាអត់យល់ណាមិនជាគេបានព័ត៌មានហ្នឹងមកពីគាត់ណាចឹងណាតើលោកអាចបង្ហាញព័ត៌មានបានទេថាបច្ចុប្បន្នឪពុកម្ដាយរបស់ម៉ាក់ដុកនៅទីណាទៅដូចខ្ញុំជម្រាបខាងដើមអញ្ចឹងគឺខ្ញុំបានត្រឹមតែដឹងថា Jolie គាត់មានការរៀបចំស្នើសុំក្មេងទៅរៀបចំហើយខ្ញុំបានដឹងពីប្រភពថាក្មេងមកពីណានៅកន្លែងណាខ្ញុំបានដឹងសូម្បីតែឈ្មោះក៏ខ្ញុំដឹងក្រោយដែរថាពីមុននៅឈ្មោះវាបោជីវ័នអញ្ចឹងណាហ្នឹងហើយខ្ញុំក៏មិនដឹងថាគេមកពីខាងណានៅខេត្តណាយ៉ាងណាខ្ញុំអត់ដឹងអស់ទៅចំណុចហ្នឹងប៉ុន្តែខ្ញុំគ្រាន់តែបានដឹងថាមេធាវីរបស់គាត់នឹងសូមឲ្យខ្ញុំជួយរៀបចំឯកសារដើម្បីដូរឈ្មោះរបស់វិបលហ្នឹងរបស់ជីវ័នហ្នឹងឲ្យទៅជាមកដល់អញ្ចឹងណាហើយក៏បានរៀបចំឯកសារហ្នឹងនៅតុលាការបាត់ដំបងហ្នឹងស្នុករៀបចំអានេះយើងនិយាយអំពីកាលឆ្នាំ2003ហើយកិច្ចការហ្នឹងវាចប់បាត់អស់ហើយតែប៉ុណ្្នឹងណាបាទលោកមហិញសារ៉ាត់តើអាចទេដែលថាលោកបានបដិសេធឬក៏កែប្រែនៅចម្លើយរបស់លោកនៅវិនាទីចុងក្រោយតាមរយៈបទសម្ភាសន៍ទៅដល់ The Sun ប៉ុន្តែបានផ្លាស់ប្ដូរនៅវិនាទីចម្លើយរបស់លោកនៅវិនាទីចុងក្រោយដោយសារតែមានប្រតិកម្មពីមហាជនតាក់ទងទៅនឹងការដែលលោកទៅសុំកូនឬក៏សុំសិទ្ធិគ្រប់គ្រងកូនម៉ាដុកនេះឡើងវិញដោយសារតែពេលនេះម៉ាដុកបានក្លាយទៅជាតារា Hollywood ឬក៏តារាភាពយន្តដែលមានអនាគតភ្លឺស្វាងទៅហើយនោះបាទខ្ញុំហូរចិត្តដែរខ្ញុំនិយាយកាលទៅខ្ញុំការរស់នៅរបស់ខ្ញុំមានកូន3នាក់នៅក្នុងតុករាល់ថ្ងៃហើយខ្ញុំមិនដែលបានសូម្បីតែគេនិយាយសពឃើញថាមកដល់ជាកូនខ្ញុំដើម្បីខ្ញុំទៀមទាមកអីយ៉ាងណា
ខ្ញុំមានពេលណាទៅបានគិតថាត្រូវផ្លាស់ប្ដូរគំនិតឬក៏យ៉ាងណានិយាយឲ្យខ្លីទៅគឺខ្ញុំមិនបានគិតដល់រឿងហ្នឹងសោះរហូតដល់ជាង10ឆ្នាំមកខ្ញុំបានគិតរឿងហ្នឹងសោះទើបតែថ្ងៃនេះខ្ញុំឃើញសារព័ត៌មានវិចេញមកអញ្ចឹងខ្ញុំវាចំណាយដែរអញ្ចឹងខ្ញុំឆ្លងថារឿងនេះវាយ៉ាងណាអញ្ចឹងណាហើយសក្តាយកងថាព័ត៌មានដែលផ្សព្វផ្សាយចេញមកគ្មានមូលដ្ឋានហើយវាធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់កិត្តិយសរបស់ខ្ញុំខ្លាំងធ្ងន់ធ្ងរមែនទែនអញ្ចឹងណាហើយតើតើទៅបញ្ហាហ្នឹងដូចជាមានពាក្យរហូតដល់ថាទាមទារទារសំណង$1ជាដើមហ្នឹងខ្ញុំវាហួសចិត្តដែរនិយាយអំពីចំនួនទឹកលុយហ្នឹងវាអត់ស័ក្តិសមជាមួយនឹងប្រធានបទអីក៏ទៅសោះដែរអញ្ចឹងជារួមទៅខ្ញុំសូមអនុញ្ញាតថាអ្វីគ្រប់យ៉ាងដែលលេចលឺតាមសារព័ត៌មានតាមបណ្ដាញ Facebook អីជាដើមហ្នឹងខ្ញុំសូមប្រកាសថាខ្ញុំអត់មានទិដ្ឋិខ្ញុំអត់បានដឹងខ្ញុំអត់ដែលនិយាយដល់អីទាំងអស់អញ្ចឹងសារព័ត៌មានហ្នឹងត្រូវតែទទួលខុសត្រូវទាំងស្រុងនៅលើអ្វីដែលគេបានចេញផ្សាយថ្ងៃនេះហើយអនាគតទៅអ្នកទាំងអស់គ្នាដែលផ្សព្វផ្សាយព័ត៌មានចេញមកដោយគ្មានមូលដ្ឋានហ្នឹងអាចប្រឈមជាមួយនឹងខាងលោកស្រី Angelina Jolie ដោយខ្លួនទីក៏យ៉ាងណានឹងខ្ញុំអត់ដឹងទេជាចុងក្រោយតើលោកមានសំណូមពរចំណាចំពោះរឿងរ៉ាវចុងក្រោយទាក់ទងទៅនឹងខ្សែជីវិតរបស់ម៉ាដុកនិងលោកស្រី Angelina Jolie នឹងរូបលោកនេះបាទសម្រាប់ខ្ញុំដូចខ្ញុំនិយាយមកខាងដើមខ្ញុំអត់មានតេតិនអីគ្នាខ្ញុំអត់មានអ្វីដែលត្រូវផ្ដល់ជាសំណុំពរអីយ៉ាងណាទៅជីវិតរបស់ពួកគាត់ទេនិងជីវិតឯកជនរបស់ពួកគាត់ហើយពួកខ្ញុំអ្វីដែលខ្ញុំបានធ្វើកាលពីឆ្នាំ2008ក្នុងនាមខ្ញុំជាដៃគូអង្គការរបៀងម្ចាស់ជំនួយជាមួយនឹងខ្ញុំហ្នឹងគឺយើងបានធ្វើចប់អស់ហើយរហូតមកដល់ពេលនេះគឺខ្ញុំអត់មានអីដែលទាក់ទងជាមួយនឹងកិច្ចការទាំងនោះទេអញ្ចឹងណាហើយបើសិនជាខ្ញុំសំណូមពរខ្ញុំគ្រាន់តែសំណូមពរទៅសាធារណជនជាពិសេសបងប្អូនយុវជនដែលនៅក្នុងបណ្ដាញ Facebook ដែលកំពុងតែតាមដានស្ដាប់ហើយកំពុងតែតាម comment នៅលើ page នេះហ្នឹងសូមឲ្យយើងទាំងអស់គ្នាយល់ថាអ្វីដែលបានផ្សព្វផ្សាយចេញមកតាមបណ្ដាសារព័ត៌មាននានាហ្នឹងវាជាព័ត៌មានដែលគ្មានប្រភពវាជាព័ត៌មានដែលបង្កើតឡើងគ្រាន់តែយើងច្បោកច្បល់ទៅគឺគ្មានប្រភពណាច្បាស់លាស់ទេហើយខ្ញុំខ្លួនឯងខ្ញុំឈ្មោះមកចរិតនៅទីនេះគឺខ្ញុំអត់បានដឹងរឿងអីទាំងអស់ចាប់តែលេចឮព័ត៌មាននឹងមកខ្ញុំក៏ប្លែកដែរហើយអ្នកជេរអ្នកអីក៏សុំទោសទៅមិនបាច់ជេរខ្ញុំពីព្រោះខ្ញុំអត់បានដឹងរឿងតាក់ទងយកមកដល់មិនយកមកដល់ពីព្រោះមិនមែនកូនតែខ្ញុំត្រូវតាក់ទងទៅរឿងហ្នឹងណានឹងសូមឲ្យយើងទាំងអស់គ្នាបានជ្រាបហើយបានយល់ពីបញ្ហាទាំងអស់ហ្នឹងបាទដោយសារអស់ពេលខ្ញុំសូមអរគុណលោកម៉ោងសារ៉ាត់ដែលជាអតីតប្រធានអង្គការទស្សនៈខ្មែរដើម្បីអភិវឌ្ឍខ្ញុំសូមអរគុណសូមជម្រាបលាលោកបាទកម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់កូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេស៊ីនវីនយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហករណ៍សរីរាង្គខ្មែរលោកបន្លែផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលតាក់ទងទូរស័ព្ទលេខ077 299 953និង012 310 234ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនារីនេះយើងនឹងរំលឹកអំពីដំណើរការនៃការបង្កើតសហគមន៍នៃបណ្ដាប្រទេសនិយាយភាសាបារាំងឬ La Francophonie ដែលនៅក្នុងនោះសម្ដេចព្រះនរោត្តមសីហនុក៏ជាអិសរាជជនស្ថាបនិកម្នាក់នៅក្នុងការបង្កើតអង្គការនេះផងដែរហើយក្នុងនីតិនេះយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរសុភ័ក្រថ្ងៃនេះជាទិវាអន្តរជាតិ Francophonie ឬទិវាអន្តរជាតិនៃក្រុមប្រទេសនិយាយភាសាបារាំងប្រទេសកម្ពុជាក្នុងនាមជាស្ថាបនិកអង្គការ Francophonie ក៏បានចូលរួមចំណែករៀបចំទិវានេះដែរនៅតាមស្ថាប័នអប់រំផ្សេងៗជាក់ស្ដែងវិទ្យាស្ថានភាសាបរទេសនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញក៏បានរៀបចំពិធីអបអរតាំងពីថ្ងៃម្សិលមិញមកម្លេះសុកមិញតើអង្គការ Francophonie មានប្រវត្តិកំណើតយ៉ាងណាដែរឬថាសម្ដេចព្រះនរោត្តមសីហនុក៏ជាស្ថាបនិក
ម្នាក់ផងចាមែនហើយសុភ័ក្រនៅក្នុងទសវត្សរ៍ឆ្នាំ60ប្រធានាធិបតីសេនេហ្គាល់ដំបូងគេគឺលោកលេអូប៉ូលសេដាសេហ្គរក្រោយពីបានឯករាជ្យបានផ្ដើមគំនិតដ៏ទំនើបមួយដាស់ប្រទេសជាក្រុមនៅក្នុងទ្វីបនោះគ្រប់ពូជសាសន៍ទាំងអស់គ្នាដែលស្ថិតនៅក្រោមអាណានិគមបារាំងថាពួកគេត្រូវតែរស់រំពឹងគ្នាទៅវិញទៅមកក្នុងករណីនេះគឺយើងត្រូវតែបង្កើតជាសមាគមមួយគម្រោងបង្កើតជាសមាគមអន្តររដ្ឋាភិបាលនៃប្រទេសនិយាយភាសាបារាំងនេះបានទទួលការគាំទ្រនិងចុះហត្ថលេខាគាំទ្រភ្លាមពីសម្ដេចនរោត្តមសីហនុដែលជាតំណាងមិនចូលបកសម្ព័ន្ធនិងជាបិតាឯករាជ្យជាតិហើយក៏បានក្លាយទៅជាគម្រោងច្បាប់នៃការបង្កើតអង្គការ Francophonie រហូតមកទល់នឹងសប្តាហ៍ថ្ងៃនេះតែម្ដងបិតាស្ថាបនិកទាំងនោះបានជួបគ្នាចាប់ផ្ដើមពិភាក្សាជជែកពិចារណារួមគ្នាអំពីអាណានិគមនិងអំពីផលវិបាករបស់វាដោយបានដឹកនាំប្រទេសតស៊ូទាមទារឯករាជ្យបានគ្រប់គ្នានោះប្រមុខដឹកនាំទាំងនោះបានច្រានចោលទាំងស្រុងរាល់គ្រប់ទម្រង់នៃការត្រួតត្រាបែបចក្រពត្តិនិយមតែបានជំរុញឲ្យមានការសន្ទនានិងបំផុសការប្រើប្រាស់ភាសាបារាំងមិនថាដើម្បីជាភាសាជាតិជាភាសាផ្លូវការឬក៏ជាភាសាវប្បធម៌ទេសុភ័ក្រនៅក្នុងឆ្នាំ1966ប្រធានាធិបតីសេនេហ្គាល់បានបើកសន្និសីទថ្នាក់ប្រមុខរដ្ឋអំពាវនាវឲ្យក្រុមប្រទេសប្រើភាសាបារាំងទាំងអស់នោះចូលរួមចំណែកយ៉ាងហោចណាស់ក៏ទៅក្នុងគម្រោងកិច្ចសហប្រតិបត្តិការជាមួយគ្នាដែរបើមិនសូមចូលជាសមាជិកអង្គការទេហើយកិច្ចខំប្រឹងប្រែងរបស់បិតាស្ថាបនិកសេនេហ្គាល់និងកម្ពុជានោះបានទទួលផ្លែផ្កាដោយនៅថ្ងៃទី20មិនិនាឆ្នាំ1970អតីតរដ្ឋមន្ត្រីក្រសួងវប្បធម៌បារាំងគឺលោកអង់ដ្រេម៉ារ៉ូបានចុះហត្ថលេខាជាមួយនឹង21ប្រទេសបង្កើតភ្នាក់ងារសហប្រតិបត្តិការវប្បធម៌និងបច្ចេកទេសដែលក្រោយមកបានក្លាយទៅជាភ្នាក់ងារអន្តររដ្ឋាភិបាលប្រទេសនិយាយភាសាបារាំងឬក៏អង្គការអន្តរជាតិនៃក្រុមប្រទេសនិយាយភាសាបារាំងហៅកាត់ថា OEF នៅឆ្នាំ2005រហូតមកទល់នឹងបច្ចុប្បន្ននេះហើយថ្ងៃទី20មិនិនាបានក្លាយជានិមិត្តរូបក្លាយជាទិវាអន្តរជាតិ Francophonie ចាប់តាំងពីឆ្នាំ1988មកតែម្ដងប៉ុន្តែបច្ចុប្បន្ននេះអង្គការមិនមែនឧទ្ទិសការងារក្នុងអត្ថន័យផ្សព្វផ្សាយវប្បធម៌និងភាសាបារាំងតែមួយមុខទេតែក៏មានទម្រង់និងលក្ខណៈជានយោបាយដែរតាមមែនទេសុកមីងចាសម្រាប់បិតាស្ថាបនិកដែលជាអ្នកផ្ដាំបង្កើតអង្គការសមាគមនោះឡើងគឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការវប្បធម៌និងបច្ចេកទេសដោយមានភាសាបារាំងជាគោលក៏ប៉ុន្តែសុភ័ក្រដឹងហើយថាក្នុងបរិបទនៃការវិវត្តប្រឈមមុខនឹងពិភពលោកភាពមនុស្សកម្មអង្គការអន្តរជាតិ Francophonie ជាស្ថាប័នដែលប្រមូលផ្ដុំដោយប្រទេសមានប្រវត្តិជាមួយនឹងភាសាបារាំងមានប្រើប្រាស់ភាសាបារាំងក្នុងអត្ថន័យផ្សព្វផ្សាយភាសាបារាំងឲ្យចេះគោរពតម្លៃវប្បធម៌ក៏បានងាកទៅគិតគូរដែរដល់តម្លៃមនុស្សជាតិជារួមគឺសន្តិភាពនិងប្រជាធិបតេយ្យលក្ខន្តិកៈនយោបាយក៏ត្រូវបានបញ្ចូលទៅក្នុងក្របខ័ណ្ឌរបស់អង្គការចាប់តាំងពីទសវត្សរ៍ឆ្នាំ80មកនៅឆ្នាំ1986អង្គការបានពង្រីកខ្លួនកាន់តែធំឡើងនាំប្រយោជន៍នយោបាយនិងសេដ្ឋកិច្ចបានច្រើននិងមានស្ថាប័នកម្ពុជាជាអ្នកកំណត់បន្ទាត់នយោបាយមានរចនាសម្ព័ន្ធដឹកនាំនិងសកម្មភាពព្រមទាំងវត្តមានពិតៗនៅលើឆាកអន្តរជាតិអង្គការបានកំណត់បើជំនួបកម្ពុជាជារៀងរាល់2ឆ្នាំម្ដងបើនិយាយទៅគឺប្រៀបដូចជាក្រុមប្រឹក្សាអឺរ៉ុបបច្ចុប្បន្នយ៉ាងដូចនេះអង្គការចុះធ្វើអន្តរាគមន៍ទៅដល់ផ្ទាល់កន្លែងតាមតំបន់ផ្សេងជាពិសេសនៅទ្វីបអាហ្វ្រិកដើម្បីការពារចំនួនដើម្បីដោះស្រាយវិបត្តិធម្មនុញ្ញពីព្រោះថា Francophonie វាគឺជាដំណាក់ប្រជាធិបតេយ្យអង្គការថ្កោលទោសឬអាចបណ្ដេញសមាជិកណាដែលមិនគោរពគោលការណ៍ប្រជាធិបតេយ្យច្បាប់រឿងសិទ្ធិមនុស្សផងមានលក្ខន្តិកៈនយោបាយមានមធ្យោបាយគ្រប់គ្រាន់អង្គការ Francophonie ពិតជាបានបដូរផ្លាស់សុភ័ក្រនិងមានរូបភាពជាអង្គការអន្តរជាតិក្រៅរដ្ឋាភិបាលមានបញ្ចូលទាំងសង្គមស៊ីវិលមានសមាជិកពេញសិទ្ធិចំនួនដល់ទៅ58ប្រទេស26ប្រទេសជាសមាជិកសង្កេតការណ៍និងសមាជិករងចំនួន4ប្រទេសដែលបើរាប់ទៅចំនួនប្រជាជនមានដល់ទៅ900លាននាក់ក្នុងនោះ 85% និយាយភាសាបារាំងហើយ 90% រស់នៅក្នុងទ្វីបអាហ្វ្រិក La Francophonie កំពុងតែតាំងខ្លួនជាសហគមន៍ប្រជាជាតិបារាំងដូចជា Commonwealth របស់អង់គ្លេសហើយចុះអ្វីទៅជាទស្សនវិស័យសម្រាប់អនាគតសុកមីងចា Francophonie នៅតែមានរូបភាពជាអង្គការដែលបំផុសការពីសាសនាវប្បធម៌ភាសានិងនយោបាយតែដូចខ្ញុំលើកឡើងមិញអញ្ចឹងសុភ័ក្រក្នុងបរិបទដែលអង្គការកាន់តែរីកធំធាត់ប្រយោជន៍នយោបាយនិងសេដ្ឋកិច្ចលែងអាចមើលរំលងនោះអង្គការចាំបាច់ត្រូវតែប្រឈមនឹងទស្សនវិស័យដ៏ធំធេងសម្រាប់ពេលអនាគតគឺការតស៊ូដើម្បីបណ្ដុះរឹសប្រជាធិបតេយ្យនិងដើម្បីឲ្យប្រទេសមួយចេះគោរពច្បាប់ការតស៊ូប្រយុទ្ធនេះសុភ័ក្រនៅតែតានតឹងខ្លាំងពីព្រោះថាសមាជិកអង្គការជាច្រើននៅមិនទាន់ដកខ្លួនរួចចេញពីអន្លង់វិបត្តិនៃការបោះឆ្នោតនិងខ្លះទៀតមិនខ្វល់នឹងការគោរពសិទ្ធិមនុស្សឬក៏សេរីភាពឡើយអរគុណសុកមីងសម្រាប់បទអន្តរាគមន៍នៅក្នុងទិវាអន្តរជាតិ Francophonie នារាត្រីនេះបទយូហ្គា
នៅឃុំរស្មីសាមគ្គីខេត្តកំពង់ស្ពឺលោកមេឃុំបានតម្រូវឲ្យពលរដ្ឋដែលត្រូវរៀបការកូនចៅត្រូវសង់បង្គន់ជាមុនទើបគាត់អនុញ្ញាតច្បាប់ឲ្យនេះមិនមែនជាច្បាប់តែជាផែនការមួយដើម្បីជំរុញអនាម័យក្នុងការរស់នៅសហគមន៍ពលរដ្ឋបានគាំទ្រយុទ្ធសាស្ត្រនេះអ្នកខ្លះបើទោះបីជាគ្មានលទ្ធភាពសង់បង្គន់ក៏សុខចិត្តបង់រំលោះប្រាក់គេដើម្បីបានបង្គន់អនាម័យប្រើប្រាស់សូមស្ដាប់បទយការរបស់អឹមណាវិនដូចតទៅចូលមុនការគូនមុនជួយដាប់ការមួយយើងមានឃុំគេដាក់កំណត់ហើយបើយើងចោះការគូនយើងអត់មានប្រគុណគេអត់ទេច្បាប់កៅអីទេគាត់ជាប្រជាពលរដ្ឋម្នាក់ដែលទើបទៅសុំច្បាប់ពីមេឃុំរស្មីសាមគ្គីនៃស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺដើម្បីរៀបការកូនគាត់នៅប្រមាណខែទៀតខាងមុខនេះដោយករណីពលរដ្ឋផ្សេងទៀតដែរបើពលរដ្ឋនៅមូលដ្ឋានចង់រៀបការកូនលុះត្រាតែគ្រួសារនោះមានបង្គន់អនាម័យប្រើប្រាស់សិនទើបលោកមេឃុំអនុញ្ញាតច្បាប់ឲ្យរៀបការពលរដ្ឋម្នាក់នេះបានយល់ដឹងពីការដែលមានបង្គន់ប្រើប្រាស់ដូច្នេះមុនទៅសុំច្បាប់លោកមេឃុំការកូនគាត់បានធ្វើបង្គន់អនាម័យរួចជាស្រេចកាលណាបើអត់រត់ទៅព្រៃគាត់និយាយបើស្រីអីទៅស្លៀកខោស្លៀកអីទៅមានអាម៉ាស់មានអីខ្លះចេះចឹងដែលវាមកចែកដល់មកមើលឃើញអីហ្នឹងអៀនណាតើមានបង្គន់ចឹងដូចថាឡូវដល់ធ្លាប់មានប្រគុណទៅណាទៅពេលអត់ចង់ហ្មងបាត់ជើងលេងចេញធ្លាប់ប្រគុណតែដល់ពេលឡូវយើងបាត់ជើងចឹងទៅមានប៊ូមានអីដាក់ក្នុងប្រគុណហ្នឹងមកយើងនេះធ្វើជាងមុនហើយអត់មានអត់ខាតពេលវេលាសម្រាប់ដើរទៅព្រៃចឹងគាត់ងាកដល់អនាម័យនៅក្នុងការរស់នៅជាបញ្ហាមួយរបស់សង្គមកម្ពុជាខ្វះទឹកស្អាតខ្វះបង្គន់អនាម័យប្រើប្រាស់គឺជាអ្វីដែលពលរដ្ឋនៅជនបទជួបការលំបាកជីវភាពពលរដ្ឋក្រីក្របានធ្វើឲ្យពលរដ្ឋមិនខ្វល់ខ្វាយពីបញ្ហានេះក៏ប៉ុន្តែមានការរកឃើញថាការខ្វះអនាម័យបានធ្វើឲ្យពលរដ្ឋខាត់បង់ថវិកាដោយមិនដឹងខ្លួនទៅលើការព្យាបាលជំងឺមួយចំនួនដែលកើតចេញពីការខ្វះអនាម័យនេះដូចជាការរាគរូសជាដើមនោះបើមិនលេងណាមកចេញតែឡូវអត់ចេញជាឃុំមួយដែលធ្លាប់សម្បូរព្រៃនិងពលរដ្ឋម្នាក់មានដីធំនៅទីជនបទដើមឡើយពលរដ្ឋនៅឃុំរស្មីសាមគ្គីខេត្តកំពង់ស្ពឺនេះមិនខ្វល់ខ្វាយពីការសាងសង់បង្គន់ប្រើប្រាស់នោះទេអ្នកស្រីនាងឈឿនជាសមាជិកក្រុមប្រឹក្សាឃុំដែលទទួលបន្ទុកការងារស្ត្រីនិងកុមារបាននិយាយថាបើទោះបីជាយុទ្ធសាស្ត្ររបស់លោកមេឃុំតម្រូវឲ្យមានបង្គន់មុនការកូនដែលមើលទៅដូចជាការបង្ខំមួយយ៉ាងណាក្តីតែពលរដ្ឋបានគាំទ្រនឹងយុទ្ធសាស្ត្រនេះជំហានទី1ពិបាកដែរខ្ញុំជួបបញ្ហាច្រើនគឺថាគាត់ថាចេះគាត់មិនចង់ធ្វើទេសំលៀមទម្លាប់របស់គាត់ពីជីដូនជីតាគាត់មកគាត់បាត់ជើងក្នុងព្រៃគាត់អត់មានអីមានពិបាកទេណាហើយមុនដំបូងគឺខ្ញុំចង់ទៅពិបាកចឹងបាទគាត់និយាយថាអញ្ចឹងថាដីធំមិនប៉ុណ្ណាអីទៅខ្វល់ទេអ្នកខ្លះអត់កាយកាប់ផងអញ្ចឹងណាតែខ្ញុំនិយាយយល់គាត់ថាតែពេលយើងគាត់ជើងឲ្យមិនកប់សួរថាមានមូលហេតុអីមានបញ្ហាអីដល់គ្រួសារអត់ចាទី1មាន់ឆ្កែដែលវាមាន់ឆ្កែមាន់វាតកាយយើងឆ្កែវាស៊ីមកហើយមាន់នឹងលោតមកជន់ចាយជន់ឆ្នាំងដែលយើងអត់បានត្រៀមទុកថាខ្លួនយើងលាងដុសសម្អាតសួរថាមានបញ្ហាអត់ចាការជំងឺច្រើនជាទីបំផុតរឿងនេះខ្ញុំអត់មកមហាអង្គគេហៅថាជំងឺអាសន្នរោគចាស់ពីដើមណាតែតាមការពិតមកពីកង្វះអនាម័យខ្លួនជាងទេគុំរស្មីសាមគ្គីបានទទួលការចូលរួមពីដៃគូមួយចំនួនដើម្បីជំរុញការសាងសង់បង្គន់អនាម័យនេះដូចជាអង្គការជីវិតថ្លៃថ្នូរគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនដែលបានផ្ដល់ប្រាក់កម្ចីសម្រាប់ពលរដ្ឋយកទៅសាងសង់បង្គន់ប្រើប្រាស់គូផ្សំនឹងគោលនយោបាយរបស់លោកពិឃុំថាបើពលរដ្ឋមិនមានបង្គន់មិនអនុញ្ញាតច្បាប់ឲ្យការកូនផងនោះរយៈពេល2ឆ្នាំមកនេះពលរដ្ឋនៅទីជនបទមួយនេះបានយល់ដឹងពីសារៈសំខាន់ការប្រើប្រាស់បង្គន់ហើយនាំគ្នាសាងសង់បង្គន់ប្រើប្រាស់ច្រើនឡើងយល់ដឹងពីសារៈសំខាន់ក្នុងការមានបង្គន់បើទោះបីជាគ្មានប្រាក់គ្រប់គ្រាន់សម្រាប់សាងសង់បង្គន់ក៏ពលរដ្ឋនៅក្នុងឃុំរស្មីសាមគ្គីស្រុកអូរ៉ាល់នេះសុខចិត្តធ្វើបង្គន់ដោយមធ្យោបាយបង់រំលោះនោះដែរទីកន្លែងខ្ញុំចាប់បានធ្វើបង្គន់មានតែ170ទេឥឡូវឡើង529បង្គន់អញ្ចឹងតើប្រជាពលរដ្ឋដែលគាត់នៅទីនេះគាត់ច្រើនធ្វើកម្មកកាប់អំពៅទៅក្រេតទីទៅក្នុងមួយថ្ងៃគាត់រកបាន15000 អញ្ចឹងទៅបើគាត់ទៅធ្វើ3នាក់នេះគាត់អាចសំលុយនឹងមកមនុស្សគុណបាន2នាក់គាត់មនុស្សបានដែរថាគាត់និយាយអានុយនឹងបន្តិចទុកដាក់សម្រាប់បង់មុខគុណអញ្ចឹងទៅគាត់ក្រៅហ្នឹងគាត់សមមកគាត់ចាយហើយដល់ពេលគាត់យល់អញ្ចឹងគាត់ចាប់បានធ្វើបុគ្គលច្រើនអញ្ចឹងការរៀបរូបអាសន្នរូបហ្នឹងគឺកាត់បន្ថយដែរ
ចាអត់ទៅមានញឹកញាប់ដូចមុននេះបើមុនវិញយូរច្រើនមែនតើតែថាឈឺញឹកញាប់ហើយឆ្ងាយទៀតពីយើងជនបទនេះទៅដល់ដល់សុខភាពបើថាទៅខាងទទួល30គីឡូជាង38គីឡូចាហើយបើគាត់ទៅខាងនេះ40គីឡូជាងទៅ50គីឡូលោកពេជ្រចិន្តាជាបុគ្គលិកសម្របសម្រួលអង្គការជីវិតថ្លៃធ្នូប្រចាំនៅស្រុកអូរ៉ាល់លោកកំពុងមើលការសាងសង់បង្គន់ប្រើប្រាស់របស់ពលរដ្ឋនៅក្នុងឃុំរស្មីសាមគ្គីកាលពីសប្តាហ៍មុនពីមុនអ្នកភូមិអង្គពឹងព្រៃហើយដល់ពេលទឹកហូរការប្រើប្រាស់ទឹកវាពាក់ព័ន្ធនឹងដងលូដែរពេលគាត់បោះជើងពីពេញកាលទៅហើយគឺអាទឹកហូរនាំរមុខនឹងទៅដល់បង្គន់អញ្ចឹងសុខភាពភូមិទាំងមូលនោះវាប៉ះពាល់ទាំងអស់តាមសាតាំងបណ្ដឹងលោកចិន្តានិយាយថាបង្គន់នៅទីជនបទមានតម្លៃពី$250ទៅ$500អង្គការជីវិតថ្លៃធ្នូជាដៃគូមួយរបស់អាជ្ញាធរឃុំក្នុងការផ្ដល់សេវាធ្វើបង្គន់បង់រំលោះដល់ពលរដ្ឋនេះសមាជិកនៅក្នុងភូមិជាជនក្នុងភូមិទាំងអស់ទៅចង់ការកូនណាអីទៅយ៉ាងហោចត្រូវមានបង្គន់អនាម័យបានឲ្យមេឃុំអនុញ្ញាតទេមិនព្រមអ្នកដល់ដាក់ច្បាប់ការកូនមេឃុំត្រូវសួរមុនគេថាមានគុណអនាម័យនោះទេហ្នឹងបើអត់មានគុណអនាម័យទេអត់ជំនាញច្បាប់ការកូនអត់ទេឲ្យភ្ញៀវមកការកូនទៅវាខ្មាស់គេពីយើងទៅយ៉ាងមកការកូនពីយ៉ាងប្រើប្រាស់គុណហើយដល់ពេលភ្ញៀវឥឡូវគេប្រពន្ធយូរចូលអញ្ចឹងក៏មិនអនុញ្ញាតឲ្យភ្ញៀវទៅរកព្រៃទេហើយអញ្ចឹងបានយើងធ្វើសកម្មភាពមួយគឺ AC ប្រចាំឃុំរស្មីហ្នឹងគាត់បង្កើតជាក្រុមមួយសាងសង់ប្រគុណអញ្ចឹងក្រុមនេះគឺក្រុមសាងសង់ប្រគុណហើយសាងសង់ប្រគុណនឹងដងលូប៉ុន្តែគាត់នឹងប្រោតខ្លាំងលើប្រគុណហើយប្រគុណហ្នឹងគេមានលក្ខខណ្ឌបងលោកមានຂະຫນາດមធ្យមຂະຫນາດកណ្ដាលតម្លៃវាដល់200 300ខ្ញុំ350អញ្ចឹងប៉ុន្តែមានរហូតដល់500ដែរមួយប្រគុណដែលប្រើការ៉ូប្រើអីទាំងអស់ក្រុមអ្នកចូលរួមជំរុញការប្រើប្រាស់បង្គន់នៅឃុំរស្មីសាមគ្គីស្រុកអូរ៉ាខេត្តកំពង់ស្ពឺបានគាំទ្រយុទ្ធសាស្ត្ររបស់លោកមេឃុំនៅទីជនបទនេះពលរដ្ឋនិងអ្នកពាក់ព័ន្ធនិយាយថាបើឃុំផ្សេងទៀតមានយុទ្ធសាស្ត្រថាបើពលរដ្ឋចង់ការកូនត្រូវមានបង្គន់ប្រើប្រាស់ជាមុនសិនឲ្យបានគ្រប់ឃុំនោះអនាម័យនៅកម្ពុជាទំនងប្រសើរជាងពេលបច្ចុប្បន្ននេះពីថ្ងៃទៅយើងគួរតែមានបង្គន់អនាម័យនៅទីជនបទព្រោះខ្ញុំមានគិតថាលែងចង់ប្រកាន់តាមលោកក្រុមឲ្យមានបង្គន់នៅជនបទមានបង្គន់ហើយចង់ជាជនបទខ្មែរយើងអស់ហ្នឹងនៅតាមជនបទនេះគួរចាប់អារម្មណ៍នឹងបង្គន់ព្រោះទីមួយសុខភាពកូនដែលវាព្រៃច្រើនទៅអត់មានសុខភាពពាក់ព័ន្ធនឹងការរំលោភឬក៏ពាក់ព័ន្ធនឹងសត្វពុកសត្វអីផ្សេងហើយនឹងពាក់ព័ន្ធនឹងសុខភាពទូទៅតាមអ្នកភូមិផងលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FE កម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកដែលតែងតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង FE ខ្ញុំសូមអរគុណដល់ Rosa ដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងសូមអរគុណសូមជម្រាបលា